ស៊ូស្ទីនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំលើកយករឿងរបស់ឌីស៊ីយូនីវើសមួយទៀតហើយដែលទទួលបានភាពល្បីល្បាញមួយផងដែរដែលវាមានចំណងជើងថាឆាហ្សាមយកមកធ្វើការសម្រាយសម្រាប់អ្នកទាំងអស់គ្នារឿងនេះនិយាយអំពីក្មេងប្រុសម្នាក់ដែលជាក្មេងប្រុសល្អតែគាត់នឹងបាក់ទឹកចិត្តដោយសារតែម្ដាយបង្ការរបស់គាត់រោគមិនឃើញតែក៏សាប់តែមានរឿងមួយកើតឡើងមកលើខ្លួនគាត់ដោយបុរសចម្លែកម្នាក់បានប្រកល់ថាមពលអស្ចារ្យមកឲ្យគា
្មីបន្តទៀតរឿងរបស់យើងចាប់ផ្ដើមឡើងដំបូងនៅឆ្នាំ1974ដែលគ្រួសារមួយមានគ្នា3នាក់បានបើកឡានលើផ្លូវស្ងាត់សូនឈឹងនារីត្រីមួយក្មេងប្រុសម្នាក់មានឈ្មោះថា Thaddeus Sivana ត្រូវបានបញ្ជូនឆ្លងទៅភពមួយទៀតដែលគាត់មិនដែលស្គាល់ដែលវាមានឈ្មោះថា The Rock of Eternity ក្មេងប្រុសម្នាក់នោះក៏បានជួបជាមួយនឹងបុរសចំណាស់ម្នាក់ដែលមើលទៅហាក់ដូចជាចេះវេទមន្តហើយគាត់មានឈ្មោះថា Shazam ដែលកំពុងទៅតាមរកមនុស្សម្នាក់មកស្នងតំណែងវេទមន្តរបស់គាត់ហើយមនុស្សនោះត្រូវតែមានបេះដូងបរិសុទ្ធទើបអាចជាអ្នកស្នងតំណែងនេះបានក្នុងលោកពេលនៃការប្រគល់វេទមន្ត Thaddeus បានពង្រួអារម្មណ៍តាមរយៈ The Eye Sense ហើយធ្វើឲ្យក្មេងប្រុសម្នាក់នេះបានលឺសំឡេងរបស់ក្រុមបិសាចនោះដែលជាប់នៅក្នុងរូបចម្លាក់ថ្មដោយនិយាយសន្យាថានឹងប្រគល់ថាមពលអស្ចារ្យឲ្យខ្លួនបើសិនជាក្មេងប្រុសម្នាក់នោះអាចដោះលែងពួកគេបានបន្តមកគ្រូវេទមន្ត Shazam ក៏បានមើលឃើញពីការលោតលន់របស់ក្មេងប្រុសម្នាក់នេះដូច្នេះហើយគាត់ក៏បានបញ្ជូន Thaddeus ឲ្យត្រឡប់មកកន្លែងដើមវិញហើយបានស្រែកឆោឡោធ្វើឲ្យមានគ្រោះថ្នាក់ដែលបណ្ដាលឲ្យឪពុករបស់ខ្លួនរងរបួសជាទម្ងន់រហូតដល់ដាលែងរួចដែលរឿងនេះធ្វើឲ្យគ្រួសាររបស់គាត់ស្អប់គាត់នឹងចោតប្រកាន់គាត់តែវាមិនទាន់ចាប់នោះទេ The Sin បានបញ្ជូនសញ្ញាយន់មួយដែលមានឈ្មោះថា Magic Egg Ball ហើយប្រាប់ថាឲ្យមកជួយដោះលែងពួកគេផងមកដល់ពេលបច្ចុប្បន្នតួឯកប្រុសរបស់យើងដែលមានអាយុ14ឆ្នាំមានឈ្មោះថា Billy ជាក្មេងកំព្រាម្នាក់ហើយតែងតែរត់ចេញពីផ្ទះរបស់ឪពុកម្ដាយចិញ្ចឹមរបស់ខ្លួនដើម្បីទៅរកម្ដាយបង្កើតដែលធ្លាប់បានមកវិញគ្នានៅក្នុងសួនកំសាន្តមួយកាលពីយូរយារណាស់មកហើយលើកនេះក្មេងប្រុសរូបសង្ហារបស់យើងត្រូវបានបញ្ជូនមកផ្ទះថ្មីដែលគ្រប់គ្រងដោយ Victor និង Rosa ហើយក៏មានក្មេងកំព្រា5នាក់ផ្សេងទៀតដែរដែលមានដូចជា Marie, Pedro, Eugene,Dala និង Freddy ដែលក្មេងម្នាក់នេះហាក់ដូចជាចូលចិត្ត Super Hero ណាស់ឥឡូវនេះយើងត្រឡប់មកកាន់ Thaddeus ដែលគាត់បានតាមស្រាវជ្រាវទាក់ទងនឹងរឿងវេទមន្តនិងសញ្ញាជាច្រើនផ្សេងផ្សេងគ្នាដើម្បីអាចឲ្យគាត់ត្រឡប់ទៅកាន់ The Rock of Eternity វិញហើយដោះលែងក្រុមបិសាចនោះការព្យាយាមរាប់ឆ្នាំរបស់គាត់នេះធ្វើឲ្យគាត់ទទួលបានជោគជ័យហើយស្វែងរកឃើញទ្វារដែលអនុញ្ញាតឲ្យគាត់ត្រឡប់ទៅទីនោះបានតាមរយៈទ្វារវេទមន្តហើយលេខារបស់គាត់ម្នាក់បានប៉ះទ្វារនោះបណ្ដាលឲ្យនាងខ្លាចទៅជាផេះដោយសេចក្តីលោភលន់ចង់បានអំណាចបុរសចំណាស់ម្នាក់នោះក៏បានចូលទៅកន្លែងនោះហើយបានលួចអាយអបស៊ីនតែ Shazam បានហាមឃាត់ប៉ុន្តែគាត់ធ្វើមិនបាននោះឡើយដោយឥឡូវនេះគាត់រៀងចំណាស់ដូច្នេះគាត់គ្មានអធិបុលក្នុងការវាយតបទៅលើក្រុមបិសាចវិញឡើយបន្ទាប់ពីលួចបានសម្រេចវាបានអនុញ្ញាតបិសាចទាំងអស់នោះចូលសណ្ឋិតក្នុងខ្លួនគាត់រីឯ Shazam ត្រូវបានវាយរហូតដួលដូច្នេះ Thaddeus Sivana ក៏ខ្លាចទៅជាកំពូលមនុស្សវេទមន្តបន្ទាប់ពីបានវេទមន្តរួចខ្លួនក៏បានត្រឡប់មកកាន់ក្រុមហ៊ុនរបស់ឪពុកបង្ការរបស់ខ្លួនវិញហើយបានបញ្ចេញក្រុមបិសាចដែលមានរូបរាងចម្លែកនឹងគួរឲ្យខ្លាចបំផុតហើយបានបញ្ជាឲ្យពួកគេធ្វើការសម្លាប់យ៉ាងរង្គាលក្នុងនៃសងសឹកគ្មានទុកឲ្យម្នាក់ណាមានជីវិតបានឡើយឥឡូវក្រុមគ្មេងទាំងអស់បានមករៀននៅសាលាថ្មីជាមួយគ្នាជីវិតនៅសាលាក៏មិនមានភាពងាយស្រួលនោះដែរព្រោះមានក្រុមគ្មេងតែងតែបំពេញមកលើពួកគេ Billy បានជួយការពារ Freddy ពីការធ្វើបាបរបស់ក្រុមគ្មេងដតីដែលបណ្ដាលឲ្យពួកគេដេញតាម Billy រហូតដល់ស្ថានីយ៍រទេះភ្លើងមួយដែលនៅទីនោះសັບតែ Billy បានធ្វើដំណើរឆ្លងភពទៀតដោយមកកាន់ The Rock of Eternity ហើយក៏ជួបជាមួយនឹងគ្រូវេទមន្ត Shazam ឬគាត់ក៏បាននិយាយថា Billy គឺស័ក្តិសមធ្វើជាអ្នកស្នងតំណែងរបស់គាត់ហើយដោយសារតែសន្តានចិត្តដ៏ល្អរបស់គ្មេងប្រុសម្នាក់នេះគាត់ក៏និយាយរឿងតាក់ទងនឹងអ្នកស្នងតំណែងមុនតាមពិតគាត់ក៏ធ្លាប់បានរកឃើញអ្នកស្នងតំណែងមុនដែរប៉ុន្តែម្នាក់នោះគឺគាត់មានភាពលូតលន់មែនទែនហើយបានប្រឡែង The Seven Deadly Sins រួចពួកបិសាចនោះក៏បានសម្លាប់គ្រូវេទមន្តផ្សេងទៀតទាំងអស់ដូច្នេះហើយលើកនេះគាត់ត្រូវតែប្រុងប្រយ័ត្នបន្តិចក្នុងការជ្រើសអ្នកស្នងតំណែងបន្ទាប់មកគាត់ក៏បានធ្វើពិធីបញ្ជូនមហិទ្ធិឫទ្ធិរបស់គាត់មកឲ្យខ្លួនរបស់ Billy ដែលកំពុងតែមេមក់មិនដឹងថាត្រូវធ្វើអីនោះហើយបញ្ជាឲ្យ Billy និយាយពាក្យថា Shazam ដែលបណ្ដាលឲ្យខ្លួនគាត់ប្រែក្លាយទៅជាកំពូលវិដាបរោះសាច់ដុំមានធំយ៉ាងសង្ហាហើយគ្រូវេទមន្ត Shazamក៏បានរលាយបាត់ទៅបន្ទាប់ពីផ្ទះវេទមន្តរួចបន្ទាប់មក Billy ក៏ត្រឡប់មកផ្ទះវិញហើយជួបជាមួយនឹង Freddy ដែលតក់ស្លុតចំពោះការផ្លាស់ប្ដូរនេះរួចហើយពួកគេទាំងពីរក៏បានសហការគ្នាដើម្បីជួយឲ្យ Billy ចេះប្រើថាមពលដ៏អស្ចារ្យរបស់ខ្លួនដែលមានដូចជាកម្លាំងមហិមាដូច Superman ល្បឿនលឿនដូចរន្ទះឆ្អឹងដៃស្បែកស្ពាន់និងថាមពលអគ្គិសនីដ៏អស្ចារ្យដំបូងពួកគេមិនដឹងថាធ្វើយ៉ាងម៉េចឲ្យត្រឡប់មកកាន់ភាពដើមវិញបានឡើយតែចៃដន្យអ្វី Billy បាននឹកឃើញរួចក៏និយាយថា Shazam ដែលធ្វើឲ្យខ្លួនគាត់ប្រែក្លាយទៅជាក្មេងប្រុសធម្មតាវិញ Freddy ក៏បានចាប់ផ្ដើមបង្ហោះវីដេអូនៃកំពូល Super Hero ថ្មីដែលបណ្ដាលឲ្យ Billy ចាប់ផ្ដើមទទួលភាពល្បីល្បាញរួចក៏ចាប់ផ្ដើមកិច្ចសន្យាដូចគ្នាដើម្បីរកលុយពីថាមពលដ៏អស្ចារ្យនោះ
ហើយគាត់បានធ្វើឲ្យទំនាក់ទំនងរវាង Freddy មានការល្អកកនឹងគ្នាផងដែរដោយ Freddy បានសង្វរឲ្យ Billy នឹងគាត់ប្រែខ្លួនជា Super Hero ឲ្យមកជួបជាមួយនឹងគាត់ឲ្យមិត្តភក្តិដទៃទៀតបានដឹងប៉ុន្តែគាត់បែរជាបដិសេធមិនព្រមជួយដែលរឿងនេះធ្វើឲ្យ Freddy នឹងមានការអាក់អន់ចិត្តជាខ្លាំង Billy ជាដរវៃបានមកកក់ឲ្យមានគ្រោះថ្នាក់ដល់រថយន្តក្រុងមួយដោយថាមពលរន្ទះរបស់ខ្លួនហើយគាត់ក៏បានទៅជួយរថយន្តក្រុងនោះហើយអញ្ចឹងយើងមិនដឹងថាគាត់នឹងជា Superman ឬមួយក៏អត់ទេដោយសារគាត់ជាអ្នកបង្កគ្រោះថ្នាក់ឲ្យគាត់ទៅជួយឡានឯគាត់ធ្វើឲ្យមានគ្រោះថ្នាក់នឹងហើយគាត់បែរជានិយាយថាគាត់នឹងជា Super Hero ទៅវិញដែលធ្វើឲ្យគ្រប់គ្នានឹងស្ងាត់សរសើរគាត់ដោយមិនដឹងខ្លួនថាគាត់នឹងជាអ្នកធ្វើខុសភ្លាមនោះ Thaddeus ក៏បានដឹងអំពីសមត្ថភាពរបស់ក្មេងប្រុសម្នាក់នោះរួចហើយគាត់ក៏បានធ្វើការវាយប្រហារគម្រាមចង់បានថាមពលនោះមកវិញហើយពួកគេក៏បានធ្វើការវាយប្រហារគ្នាដែលបង្កឲ្យមានភាពចលាចលនៅតំបន់នោះទាំងអស់ហើយមនុស្សបានឆោឡរត់ពេញផ្សារដូចគ្នាប៉ុន្តែសំណាងល្អនិងភាពវៃឆ្លាត Billy ក៏បានប្រែក្រឡាទៅជាក្មេងធម្មតាវិញរួចហើយគាត់ក៏ត្រឡប់មកផ្ទះតែម្នាក់ឯងរីឯក្មេងៗដទៃទៀតក៏បានបង្ហើបកន្លែងដែលម្ដាយរបស់ Billy រស់នៅដូច្នេះហើយ Billy ក៏បន្តរត់ទៅរកម្ដាយបង្កើតរបស់ខ្លួនដែលរស់នៅក្បែរទីនោះបន្តពីជួបម្ដាយរបស់ខ្លួនរួចក្មេងប្រុសកំសត់ម្នាក់នេះបានដឹងថាតាមពិតម្ដាយបង្កើតរបស់គាត់មានគោបំណងបោះបង់គាត់ចោលសោះព្រោះនាងគិតថានាងមិនអាចចិញ្ចឹមកូនខ្លួនរស់ឡើយដោយនាងគឺជាម្ដាយវ័យជំទង់បែបនេះដែលនេះធ្វើឲ្យ Billy មានការបាក់ទឹកចិត្តជាខ្លាំងរួចក៏ត្រឡប់មករកគ្រួសារចិញ្ចឹមរបស់ខ្លួនវិញ Thaddeus Sivana បានដឹងអំពីអត្តសញ្ញាណរបស់ Billy តាមរយៈ Freddy រួចហើយក៏បានមកធ្វើការចាប់ចម្រិតក្រុមក្មេងៗទាំងអស់ដើម្បីគម្រាម Billy ឲ្យប្រគល់ថាមពលនោះមកឲ្យខ្លួនវិញបើចង់ឲ្យពួកគេបានសុខដូច្នេះហើយពួកគេក៏បានធ្វើដំណើរទៅកាន់ The Rock of Eternity ដើម្បីយកដំបងដើម្បីផ្ទេរវេទមន្តតាមរយៈទ្វារដែល Thaddeus បានបង្កើតឡើងនោះហើយពួកគេក៏បានរៀបចំដើរចូលតាមទ្វារនោះមុននឹងដើរចូល Billy ក៏បាននិយាយថានេះជារឿងដែលបងប្រុសគ្រូតែធ្វើដូច្នេះហើយបានន័យថាគាត់នឹងចាប់ផ្ដើមស្រឡាញ់គ្រួសាររបស់គាត់ហើយពេលចូលមកដល់កន្លែងនោះបីសាច់ទាំងអស់ក៏បានចេញមកក្រៅខ្លួនរបស់ Thaddeus ប៉ុន្តែបងប្អូនចិញ្ចឹមរបស់ Billy ក៏បានលួចចូលមកដូចគ្នាតាមរយៈទ្វារនោះហើយពួកគេក៏បានគប់អាវុធចំក្បាលរបស់ Thaddeus ដែលបណ្ដាលឲ្យបុរសម្នាក់នោះឈាមក្បាលដូច្នេះហើយ Billy នឹងគាត់ដឹងថាបើកាលណាបីសាច់ចេញពីខ្លួនរបស់ Thaddeus បុរសម្នាក់នោះនឹងខ្សោយបន្ទាប់ពីនោះបីសាច់ទាំងអស់ក៏បានចូលទៅក្នុងខ្លួនរបស់ Thaddeus វិញហើយបំរុងនឹងធ្វើការវាយប្រហារមកលើក្រុមក្មេងៗប៉ុន្តែ Billy ក៏ជួយទាន់រួចពួកគេក៏រត់គេចខ្លួនដោយតាមរកទ្វារដើម្បីចេញពីទីនោះដំបូងពួកគេបើកទ្វារមួយក៏ប្រទះឃើញមនុស្សក្បាលក្រពើបំរុងនឹងហក់មកខាំប៉ុន្តែពួកគេក៏បិទទ្វារទាន់ហើយពួកគេក៏បន្តបើកទ្វារផ្សេងៗទៀតតែមានរឿងចម្លែកជាច្រើនបានកើតឡើងលើកនេះ Billy ក៏គាត់បានព្យាយាមប្រមូលអារម្មណ៍រួចក៏បញ្ជូនពួកគេមកដល់ភពមនុស្សវិញប៉ុន្តែបរិបទបិសាចនោះក៏បានតាមមកដូចគ្នាហើយធ្វើការវាយប្រហារមកដល់ពួកគេរហូតដល់កន្លែងកំសាន្តមួយដែលនៅទីនោះ Billy បានប្រែក្លាយមកជាក្មេងប្រុសធម្មតាវិញហើយ Thaddeus បានហោះមកធ្វើការគម្រាមកំហែងដល់មនុស្សគ្រប់គ្នាហើយអ្នកដែលរត់មុនគេនោះគឺជា Santa Claus នេះឯងការវាយប្រហារបែបផ្កាភ្លើងក៏បានចាប់ផ្ដើម Thaddeus ក៏បានបង្កភាពវឹកវរនៅទីនោះបណ្ដាលឲ្យមនុស្សគ្រប់គ្នាស្រែករត់មើលផ្លូវមិនឃើញ Billy ក៏បាននិយាយថាតើខ្លួនជីវិតរបស់បានយ៉ាងណាទៅបើសិនជាគ្រាន់តែគ្រួសាររបស់គាត់នឹងគាត់ជួយមិនបានផងរួចហើយក្មេងប្រុសម្នាក់ក៏បានប្រែក្លាទៅរក Thaddeus ហើយក៏បានធ្វើការវាយប្រហារទៅលើបុរសម្នាក់នេះប៉ុន្តែត្រូវបានបិសាចមៀតធំមួយធ្វើការវាយប្រហារមកគាត់វិញរីឯក្រុមក្មេងគ្មីងក៏ដឹងថាធម៌មពលរបស់ Thaddeus គឺជាភ្លើងសំណព្វភ្នែករបស់គាត់ដូច្នេះហើយបើបិសាចចេញពីខ្លួនរបស់គាត់អស់គាត់នឹងគ្មានធម៌មពលអ្វីឡើយពួកគេក៏បានស្រែកទៅកាន់ Thaddeus ហើយអាប៉ែនឹងក៏បានបញ្ចេញបិសាចរូបសង្ហាដូចជាសត្វកង្កែបជាច្រើនទៀតបើគ្នាយើងឆ្លងមួយណាដែរអាចជ្រើសជាសងសាលេងលេងបានចាំខ្ញុំព្យាយាមតាក់ទងលេខទូរស័ព្ទឬ Facebook ឲ្យបាទអាច comment នៅខាងក្រោមបាទបន្តមកក្រុមបរិសង្ហាសង្ហាទាំងអស់នោះក៏បានចាប់ខ្លួនរបស់បងប្អូន Billy ទាំងអស់យកមកធ្វើការគម្រាមកំហែងដោះដូរនៃការបដូរធម្មពលដ៏អស្ចារ្យនោះ Billy ក៏គ្មានចម្រើនដែរពីព្រោះពួកគេពិតជាខ្លាំងខ្លាំងណាស់រួចខ្លួនក៏សម្រេចចិត្តបដូរធម្មពលនេះទៅឲ្យ Thaddeus តែកំឡុងពេលនោះ Billy ក៏បាននឹកឃើញសម្ដីរបស់ Shazam ថាមានបងប្អូនរបស់ Shazam ជាច្រើនទៀតដែលពួកគាត់នឹងចេះវេទមន្តហើយត្រូវបានសម្លាប់ដោយបិសាចទាំងអស់នោះហើយធម្មពលដែលគាត់ទទួលបាននេះគឺជាធម្មពលសរុបទាំងអស់តែម្ដងរួចហើយ Billy ក៏មានគោលបំណងក្នុងការផ្ទេរធម្មពលទាំងអស់នេះទៅឲ្យបងប្អូនរបស់គាត់ផ្សេងផ្សេងទៀតដូច្នេះ Billy ក៏បានវាយ Thaddeus ហើយធ្វើការចែកធម្មពលទាំងអស់នោះទៅឲ្យបងប្អូនរបស់ខ្លួនទាំងអស់នោះហើយពួកគេក៏បានក្លាយទៅជា Super Hero ទាំងអស់គ្នាហើយពួកគេម្នាក់ម្នាក់នឹងមានធម្មពលរៀងៗខ្លួនដូចជាខ្លះចេះរត់លឿនអ្នកខ្លះទៀតមានកម្លាំងមហិមាអ្នកខ្លះទៀតមានធម្មពលរន្ទះអ្នកខ្លះទៀតចេះក្បាច់គុណនិងចេះហោះហើរដូច្នេះហើយពួកគេបានបំបែកកម្លាំងបីសាច់ទាំងនោះហើយធ្វើការតទល់រៀងៗខ្លួនហើយក៏បានសហការគ្នាដើម្បីជួយមនុស្សជាច្រើនឲ្យរួចផុតពីគ្រោះថ្នាក់ទាំងអស់ VI Billy បានធ្វើការវាយប្រហារជាមួយនឹង Thaddeus ដែលបញ្ចេញធម្មពលរន្ទះដ៏អស្ចារ្យប៉ុន្តែដូចជាមិនអាចយកឈ្នះបារម្ភអ្នកនោះបានឡើយដូច្នេះហើយពេលមកដល់លើអាគីមួយ Billy ក៏បាននិយាយចាក់ចុចឲ្យបិសាចមួយទៀតចេញពីខ្លួនរបស់ Thaddeus ដែលបណ្ដាលឲ្យ Thaddeus នឹងធ្លាក់ពីលើអាគីប៉ុន្តែគាត់ចាប់ចម្រឹងដៃតាន់ VI បិសាចដែលមានរូបអាក្រក់ជាងគេបំផុតនោះបានមកធ្វើការវាយប្រហារដល់ Billy តែ Billy ក៏បានស្រែកប្រែកាយរួចលន្ទះនោះក៏បានវាយប្រហារបិសាចនោះទៅ Billy ក៏បានចាប់ Thaddeus មកកាន់កន្លែងសួនកំសាន្តវិញរួចហើយក៏បានទាញយកអាយអបស៊ីនចេញពីភ្នែករបស់ Thaddeus ហើយក៏បានចាប់ប្រមូលបិសាចទាំងអស់ចូលក្នុងកែវនោះវិញរួចពួកគេក៏បានយ
កែវនោះមកទុកនៅកន្លែងសុវត្ថិភាពឥឡូវនេះបេលីបានទទួលគ្រប់គ្នាក្នុងគ្រួសារនេះគឺជាបងប្អូននិងឪពុកម្ដាយពិតប្រាកដហើយបេលីក៏បានប្រែក្លាយជា Super Hero មកអង្គុយហូបបាយជាមួយនឹង Freddy ហើយបានអញ្ជើញ Superman មកជាមួយគ្នាផងដែរដើម្បី Surprise Freddy ហើយធ្វើឲ្យមនុស្សគ្រប់គ្នាមានការស្ងើចសរសើរចំពោះ Freddy នៅចុងបញ្ចប់នៃរឿងក៏មានបាក់បង្ហាញថា Thaddeus កំពុងតែជាប់នៅក្នុងគុកឃុំឃាំងហើយសរសេរអក្សរនិមិត្តសញ្ញាវេទមន្តជាច្រើនដើម្បីរកផ្លូវចេញរួចក៏មានសម្លេងមួយដែលនិយាយអំពីការមានវេទមន្តម្ដងទៀតហើយរឿងនេះគឺចាប់ត្រឹមកន្លែងនេះដូច្នេះវគ្គ2គេនឹងធ្វើការចាក់បញ្ចាំងនៅពេលឆាប់ៗនេះហើយហើយអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់ដូច្នេះខ្ញុំចង់សួរអ្នកទាំងអស់គ្នាមួយសំណួរថាតើបើសិនជាអ្នកទាំងអស់គ្នាទទួលបានធម្មពលដ៏អស្ចារ្យនេះមែនតើអ្នកទាំងអស់គ្នានឹងយកវាមកធ្វើអ្វីខ្លះដូច្នេះសូមខមមិននៅខាងក្រោមម្នាក់មួយមកព្រោះខ្ញុំចង់ដឹងនៅគំនិតរបស់អ្នកទាំងអស់គ្នាសូមអរគុណសូមជម្រាបលា